យមិនទេអូដៃនេះមើលទៅដូចជាខំណាស់របស់យើងនោះហ៎ខំណាស់ចែនិយាយពីខពេលវាធ្វើការតើវាបោកអាក្បាលមុខមានវាកត្រាក់ក្បាលមុខឬក៏មិនឬក៏វាច្បឺតចេះវាច្បឺតចេះវាលោកអ្នកនេះគាត់តែយកទុកតែវាអត់វាអត់តែកោដៃខ្លាំងហ្នឹងតែវាធ្វើឲ្យបាក់ក្បាលខាងមុខនេះបាក់ក្បាលបាក់ក្បាលនេះអត់បើបើពួកខ្ញុំជួអត់ដែរខ្លាចតែគាត់ធ្វើត្រាក់បាយច្រើននេះនេះសមមានបាយបាយអត់ដែរមានបាក់អាក្បាលមុខអីអត់ទេអត់នេះអត់ពីច្រើនខ្ញុំគាត់ថាពួកអា3ទៅ2នេះឆាប់បាក់ដាក់ប្រទេសដូចជាពួកគាត់យកទៅបាញ់ frame បាញ់អីគឺនេះខ្ញុំថាណាអាមួយណាបាក់បាក់3ទៅ2អាហ្នឹងមែនបាទអាបាទប្រទេសជួអត់ដែរបាក់បាក់ម៉ាហ្គីតាឬបាក់គេបាក់គាត់ចង់ថាគាត់អត់ទុកចិត្តគាត់ស្អប់ប្រឡាក់ប្រឡាក់អីអូមកអីងយាយយាយឥឡូវអានពួកនេះអីខែស្គប់ពីមុនវាអស់ហើយតែអា111គឺមានសល់តោះអូអូ110វាអត់គ្នាគាត់ថាមួយ BL មួយ BL ហ្នឹងហើយហ្នឹងហើយបាទគាត់ណានេះវាអាចយើងអាចធ្វើការស្រែវាមកមានខាងសោយអូតូនេះយើងក៏អូតូវាមានslow high ហើយអូតូសំបសាទៀតវាមាន3មុខនេះយើងចឹកកន្លែងណាយើងអាចធ្វើការស្រែលើបន្ទំមួយនេះហើយបើយើង hold វាជាប់យើងបាត់ដៃក្រោមពូលអូ hold វាជាប់ហ្នឹងបាទយាយពួកយើងតដែរមិនចូលមកត្រែងពួកខ្ញុំហ្មងយាយទៅជប់អីជប់អីដាក់ហ្នឹងជប់អីដាក់ហ្នឹងបាទព្រោះនេះមុខងារវាយើងសាមញ្ញតែ100អា110វាអត់មានអីទេវាប្រភេទធម្មតាធម្មតាហ្នឹងឯងហេកយកអាហ្នឹងអានេះអត់អានេះ BL ហ្នឹងអត់ BL បាទបងអាជួងអា BL អាណា impact វាតិចពេលគាត់នេះជួងគាត់នេះ Newton វាគាត់វាផុសពូសជាងដែរគេប្រើបខំអាណាអាក្រៅវិញអឺបខំពូអានោះអានោះក្រៅលឿនខ្លាំងចាំបែចេញផ្លឹកបែអញ្ចេះពណ៌ក្រហមអាហ្នឹងមានន័យថាអូតូមែនអត់ទេពណ៌បៃតងពណ៌បៃតងហើយគុណប្រយោជន៍ពណ៌បៃតងល្អជាងពណ៌អាយហើយឡូដល់បែចេញពណ៌បៃតងអញ្ចឹងជប់អាហ្នឹងមានថាយ៉ាងម៉េចទី1ទី2មែនមានកម្លាំងទី1ទី2កម្លាំងវាផ្លាស់ប្ដូរលើស្វ័យប្រវត្តិមានណាវាចាប់ពីអូតូហ្នឹងហើយយេដល់បែចេញពណ៌ក្រហមអាហ្នឹងលឿនហើយយឺតណានឹងជួយវាមានលូតឡែអសអេសមានងអសអេសអូតែនេះវាលូតតែ2តែ2អញ្ចឹងវានៅហាយអូខេអញ្ចឹងតើយើងតែអូយឺតណាបាទបាទតែដល់ពេលអូតូមានថាវាទៅតាមការងារមែនបាទឡើងតាមការងារដូចគឺទៀតថាការងារហ្នឹងការងារហ្នឹងហាត់ខ្លាំងវាចេះបន្ថែមខ្លួនឯងអាហ្នឹងយើងប្រើទៅលើការងារខ្លាចយើងបាញ់បាយឈើបាយអីគាត់ថាវាវិលឡើងស្វ័យវត្តអញ្ចឹងបានថ្មផងយើងទៅនៅទីក្រុងយកចែចាពីកម្លាំងប្រមាណដល់ប្រមាណទីទៅក្នុងនោះណាអញ្ចឹងដល់ពេលដែលខ្លាំងវាប្រើរហូតចិត្តដល់ពី15ផងវិញមែនថាវាឡើងខ្លួនឯងមែនទេបាទវាឡើងចុះខ្លួនឯងអ
ឧបករណ៍គេអានេះគេឲ្យយើងហ្នឹងចេះឡាញ់ហ្នឹងស្លាញ់អូចាំឲ្យសិនស្លាញ់ខោស្អាតណាស់នេះទៅប្រាប់មានស្ដាយឲ្យស្លាញ់គ្រឿងជាងជាងដៃក៏ស្អាតដែរហ្នឹងហើយមានអូស្អាតចាំយកតាគេរត់ហ្នឹងញឺសួររោអានឹងជួយជាមួយឆក់ឲ្យទៅជួយជាមួយឆក់អូណាស់ឲ្យគេជួយអូមានលក់ហើយមានលក់មានមានតែញ៉ាំមិនលក់ហើយចាំឆាច់មកអញ្ចឹងគេឆៃមានអ្ហ៎គេឆៃមានសោះគេជួយបើយូរនេះមិនតែគាត់ទៅឆៃគេណាចឹងហ៎អាលបុំផោអាសេសសេរីអត់ទេអូអត់តាន់ឆេញមកបងមកគេគិតធ្វើការយើងមើលយើងបាញ់លើមុខនេះ slow ដាក់ហាយវិញអានេះបងសកាត់អត់ឬគាត់ទៅម៉ូទ័រយើងគាត់ទៅការពារវាខ្លាច់ព្រោះថាចាំឲ្យបាច់សកាត់ក៏វាទៅដែរក៏វាទៅដែរវា impact ចូលពីពេកលោកដៃចូលបាទបើអូតូអូតូទៅវារៀងវារៀងបាក់បាញ់តិចព្រោះថាតើយើងស្កប់ឲ្យវាស៊ីអាចវាចូលជើងជួងសិនទៅតើតើវាជួងអកសាវាចាប់ដើមកម្លាំងចូលអញ្ញានេះយើងមិនធំស្កប់នេះយើងគ្រាន់តែຕົកវាអញ្ចឹងវារៀងខ្លាំងតិចមកយកអូតូនេះស្រួលពីអត់ទៅរុញបោដៃឯងពេលតែគាត់ចាំដាក់អបសិនលឿនហ្នឹងតែរត់ដល់ដៃអានោះបើយើងបាញ់ជិះជាមួយនឹង110ទៅវាយ៉ាងខុសនេះតែមកតែទៀងឯងទៀងឯងទៀងទៀងទៀងវាហាក់ទៅអីនេះអត់ទេញ៉ៃមែននេះអើយអត់ទេញ៉ៃមែននេះកោចកោនាងមិនថានឹងកោមែនមុខនេះកោអាយមុខនេះមែនទៅល្អជាងជិះចូលអាប្រភេទដោះប្រឡងអា DCW 300តែប្រភេទនេះវាមានមុខងារច្រើនតិចហ៎រៀងសាំញ៉ាំតែបើសិនយើងចេះប្រើវាស្រួលវាមានទៅដល់10មុខនេះមុខងារធម្មតាវាមាន4ម៉ូតមកមកចិត្តតិចមកវាមាន4ម៉ូត1 2 3 4ម៉ូតតាហ្នឹងម៉ូតធម្មតាយើងអាចសេរីបានសេរីលឿនហ្នឹងតែម៉ូតនេះពីយើងលើកដែរបាទហើយយើងមានអាស៊ីម៉ូតទៀតអាហ្នឹងជាអីអាស៊ីម៉ូតយើងប្រើបាន6ចាញ់3ចូល3ហើយយើងតចុចចាក់ដៃមកហ្នឹងឃើញហើយយើងប្រើអាស៊ីម៉ូតវាលោតលើកន្លែង1ចាហើយនឹងព្រឹកបតងវាលោតនៅលេខ1អញ្ចឹងវាអាស៊ីម៉ូតទី1ហើយយើងប្រើលើការងារចេញវាបឹងវាផ្ដាច់ហ្នឹងហើយបតងមកយើងចុចបាទចុចម៉ូតទី2យូរជាងមុនតិចយូរជាងមុនតិចអាហ្នឹងពេលយើងដោះការងារដោះងាយដោះហើយបើការងារបាញ់យើងត្រូវតែហាត់ដឹងឲ្យតើវាជួបការងារហើយយើងជួយលើការងារបាញ់ហ្នឹងតែសាតើវាជួបអូតូដៃខ្ញុំមកតោះប្លែកកងតែគឺវាវាជួបបាញ់តែប្លែកផងមកឯណារបៀបប្រើដូចបន្តិចមេរៀនហ្នឹងដូចអូរៀនបាញ់មែនតចេញមួយត្រូវរៀនមួយចេញមួយត្រូវរៀនមួយ
តែមើលមុខអ្នកសិក្សាមកហ្គីតាឡើងស្កើអត់ហ្នឹងឥឡូវយើងដកម៉ៃរហូតដល់ឥឡូវយើងមើលទីអស់សាក់ហើយទីទី2អូខេហត់ចោលទី2វាហត់ចោលតែបែរណាយ៉ាងយូរជុំដែលវាត្រូវផ្ដាច់ទៅណាអញ្ចឹងតឹងសម្បងខ្លាំងអាហ្នឹងការប្រាស្រ័យចុះចំណុចពិសេសនៃថ្មនឹងម៉ូទ័រម៉ៃតាហ្នឹងអ្វីទៅអឺចំណុចពិសេសរបស់វាជាប្រភេទអាប្រភេទនេះគឺជាប្រភេទ BL ម៉ូទ័រជាប្រភេទម៉ូទ័រដែលអត់ប្រកាសខ្ជុំអញ្ចឹងបន្ទាប់ពីយើងធ្វើការប្រាទៅយកអាចមិនធ្វើការ maintenance ដល់ខ្ជុំដល់អីទេអូខេហើយថាបើយើងមួយទៀតវាអត់មានឡើងកម្ដៅអើការប្រើប្រាស់របស់វាយូរជាងប្រភេទប្រជុំដល់ពេលក្តៅក្តៅយ៉ាងហ្មងអឺយើងអាស្រ័យទៅលើការងាររបស់វាដែរអង្គឯងឡើងក្តៅបាទចុះខ្ញុំសុំឲ្យអត់ត្រូវខ្ជុំអញ្ចឹងតាដុំភ្លើងខ្នាយវាហ្នឹងដល់ពេលមានបញ្ហាខូចវាអស់អីបាទអត់ខ្ជុំទៅវាអស់អីអត់មានអស់ទេអត់មានសឹកវិញដល់អីទេជាធម្មតាវាតែតែសឹកទេប៉ុន្តែវាទៅលើបដាងលើមញុំគេបដូរមកប្រហែលប្រព័ន្ធនេះវិញអត់ប្រើប្រព័ន្ធខ្ជុំហ្នឹងហ៎អើភ្លើងវាវាយវាយចូលដាច់បើយើងប្រភេទប្រើខ្ជុងគឺវាវាដកចេះប្រើខ្ជុងឲ្យគាត់មើលមួយណាគេដាក់ឲ្យមើលទៀតឡើយមានទឹកបាទសាល់តែម៉ាម៉ាកេតា3ល្បែងសាល់បាទបងចាប់ចំណងនេះណាមានទឹកណាស់ចាប់ចំណងនេះចាប់ចំណងនេះចាប់បាញ៉ាបាត់ចាប់បាញ៉ាបាត់នៅហ្នឹងហើយមានទឹកឡើងទីឈប់ណាស់ទៀតទាំងឬកន្លែងទៅណាគេដោទីតាំងនេះទៅនៅទៅចូលដល់វគ្គគុំរត់គុំរត់អើយើងក៏ប្រាប់អាប់ប្រកជុំនឹងអត់ប្រកជុំយ៉ាឥឡូវយើងដល់វគ្គគ្រូរត់គ្រូរត់យើងដល់យើងមើលទីតាំងយើងនិយាយចាក់ទៀតយើងក្លុកទៀតខ្ញុំមានថាអានេះវាជាដុំម៉ូទ័រមួយជាទូទៅយើងអាចប្រៀបធៀបថាម៉ូទ័រប្រើភ្លើងយើងមានខ្ជុំដែលយើងអាចដូរផ្លាស់ដូរបានបាទវាមានកលិចទ័រខាងក្នុងអានេះក៏វាមានកលិចទ័រដូចនេះដែរប៉ុន្តែគេអត់ឲ្យយើងបោះសំណុំចេះទេហើយក៏អត់មានទីផ្សារណាដែលគាត់លក់ផ្នែកខ្ជុំខាងក្នុងដែរបាទអញ្ចឹងគាត់ដូរតែម៉ូទ័រប៉ុន្តែនេះវាអាចស្មើនឹងតម្លៃខ្ជុំយើងទេ10រៀលឬក៏អាច5 10រៀលទេម៉ូទ័រហ្នឹងហ៎បាទទូទៅទូទៅហ្នឹងមកបាទហើយសម្រាប់តែហេតុអីមកយើងទៅអស់ខ្ជុំដល់ម្ដុំហ្នឹងហ្មងបាទហេតុអីខ្ញុំថាកងតាក់ថ្លៃកងតាក់វាដូចជាបອດមួយអញ្ចឹងអញ្ចឹងពេលដែលវាដំណើរការបើអត់កងតាក់ជួយជំនួយទេម៉ូទ័រហ្នឹងក៏អត់ខ្លាំងដែរ
បាទអញ្ចឹងពេលដែលយើងដំណើរការយើងចុចកម្រិតទៀតមានថាយើងកំពុងតែបាញ់ទៅលើការងារអីមួយហាឡងប៉ុណ្នេះយើងចុចអំប្រឡងក៏វាចូលបាទប៉ុន្តែចៃដន្យអីប្រឡងរបស់យើងវាជាប់ស្អិតទៅលើវាមានគេហៅវាឡើងស្នំណាយើងត្រូវការប្រើកម្លាំងអញ្ចឹងអាហ្នឹងយើងសង្កត់ខ្លាំងអញ្ចឹងម៉ូទ័រវាចាប់ដើមមានគេហៅថាបង្កើនថាមពលបាទផ្ដល់ទៅលើអំពែឬក៏វល់របស់វាដើម្បីឲ្យម៉ូទ័រហ្នឹងវាឡើងកម្លាំងដូចថាយើងម៉ូទ័រវាមានខ្ញុំឧទោថាវា20ញូតនអញ្ចឹងវាអាចបញ្ចេញថាមពលដល់20ញូតនហ្នឹងអាស្រ័យទៅលើកងតាក់ដូចនេះដែរបាទអញ្ចឹងបើយើងចុចទៅ direct ចា direct ម៉ូទ័រនេះរង្វិលជុំវាវាអាចស៊ីបានខ្ញុំឧទាហរណ៍ទៀតតាក់ទងទៅលើយើងមិនអាចនេះយើងអាចថា RPM របស់វាថា100ជុំក្នុង1នាទីចុះបាទអញ្ចឹងពេលដែលយើងប្រើពេលដែលយើងប្រើលើឧបសគ្គអីមួយវានៅបថតអញ្ចឹងអានេះជួយកថាមឲ្យគ្រប់ទៅលើរង្វិលជុំដូចម៉ូទ័រឆាតយើងបាទបាទតែថ្លៃមែនបាទថ្លៃអាស្រ័យទៅលើម៉ូទ័រថ្លៃក៏វាមានប្រាប់ឯណាថ្លៃមកព្រោះថ្លៃវាមានវាមានតុងតាក់ចាំអស់ហើយអាហ្នឹងអាហ្មងយកឥឡូវនិយាយមកអានេះខ្ញុំអត់ដែរដូរទេគាត់ថាអា110នេះខ្ញុំឆ្លាប់ដូរ33អាហ្នឹងមួយមែនកុងតាក់អត់តុង30រៀលជាងម៉ៃម៉ៃកូនណាឯងខំប្រាប់យើងមកកុងតាក់ធូរធូរថ្លៃប៉ុន្តែអាស្រ័យនឹងការទៅអាយុកាលកុងតាក់នេះអត់និយាយធុយចឹងហ៎បាទទៅតែខ្ញុំខត់ដងអត់ទេយូរចឹងណាបាទព្រោះសង្កានេះខូចទឹកកុងតាក់ទៅនៅប្រើបានបាទវាអាចចូល3ឆ្នាំកុងតាក់គេថ្លៃចឹងណាបាទ3ឆ្នាំចឹងមិនថយឆ្លងជាតិដូចប៉ាក់នោះថាទេអត់ទេអត់ទេអត់ទេតែឆ្នាំមិនទៅហ៎បាទអាស្រ័យយើងមែនតំណែងមានទៅលើគាត់ថាយើងកំពុងឲ្យបាញ់មានកតិចតែកតិចអីដូចម៉ូទ័រដែរម៉ូទ័រយើងថាអូវាធូរថ្លៃយើងបាញ់ទៅកតិចតែបាទតែពីអាទិត្យក្រោយក៏វាខូចដែរបាទអញ្ចឹងមកនេះក៏វាអាចធន់នឹងការងារមួយទៅលើកុងតាក់មួយអីវាបាទអ្នកប្រើគាត់ជួបការងារគាត់អាស្រ័យទៅលើមែនតែនេះគាត់ប្រើបាន2ឆ្នាំអីអូចាំកុងតាក់ថ្លៃថ្លៃណាប៉ុន្តែក៏វាធន់ដែរអត់ប្រើខ្ជុំចុះអមញ្ញអានោះប្រើខ្ជុំហ្នឹងណាបាទនេះទៅដោមែនដោតាខ្ជុំហ្នឹងណាបាទដោតួមកនិយាយបែកច័ន្ទហ្នឹងបោកប្រាស់ឯងទៀតក្រៅមានអីប្រើខ្ជុំដោតាខ្ជុំមួយតាអូអានេះដូចម៉ូដែលតាម model បាទអត់ដល់8 volt អីខ្ញុំដោខ្ជុំបានអូចាំពួកតន់តន់ញ៉ាំបានតែបាទដោសំណុំកកូនទៀតហ្នឹងអត់មកអាប្រើខ្ជុំណានេះអានេះគឺដោម៉ូទ័រវាមកណូណូអាមួយថាលក់តោះជិតក្រោយអាហ្នឹងមិនដោខ្ជុំអញ្ចឹងចាហ្នឹងដោម្ដងម៉ូទ័រហ្នឹងធម្មតាបងធម្មតាសុំសុំមើលសុំមើលតិចសុំមើលតិចអូហេខាំតែអញ្ចឹងដោប្រព័ន្ធនេះហ្មងបាទដោនេះអានេះអត់ទេអានេះជាផ្នែកមិនញោមនេះដោថាប់នេះហ្នឹងតែហើយតម្លៃមែនប៉ុណ្ណឹងទុំបាទនេះទៅតាមម៉ូទ័របើធ្លាប់ដោទៅគឺទុំ5ដោយ5ដោយបាទធុំបាទនេះ10រៀលចឹងថោកជាងកំតាក់ទេថោកអូយកំតាក់នេះកង់តាក់នេះជាព្រះជាម្ចាស់ហើយអាហ្នឹងដូចជាបេដូងហ្នឹងអឺ BL ណាប់ទេខ្លួនខ្លៃជាងតែ BL អរូបរាងបែបណា BL នេះសំខាន់ទៅលើនេះមកសំណុំរបស់វាប៉ុន្តែទៅតាម model ទៀត model ខ្លះយើងអាច model ខ្លះយើងដូចជាសំណុំចេះបាទអានេះយើងដកចេះអានេះដូរផ្នែកផ្សេងអានេះយើងមកតើ model ខ្លះវាជាប់គ្នាទាំង shutter និងតើលើ board controller របស់វាចឹងអានេះក៏យើងផ្សេងគ្នាដែរហើយបើពួកនេះវាភាគច្រើនជួបការជួសជុលតែពួកពួកខ្ជុំនេះពួកនេះតែមានអាសាខូចជាមួយអ
នេះដោយសារវានេះដៃត្រជាក់របស់វាមានបញ្ហាបាទដោយសារបញ្ហាដោយសារអ្នកប្រើប្រាស់គាត់អត់បានមែនតើបាទអញ្ចឹងក៏ពេលដែលគាត់ប្រើប្រាស់ហើយគាត់រសាភ្លុំអូមកមានតលីដីវាមាននៅក្នុងហ្នឹងសំតលីនៅកន្លែងកងតាក់ហ្នឹងបាទបាទនេះកន្លែងកវាហ្នឹងយើងមានខ្យល់អីយើងអាចព្រមបានអូម៉ែកូនធ្លាក់ក្បាលហ្នឹងហើយសម្រាប់ BL នេះយើងក៏ដូចគ្នាដែរព្រោះអានេះវាជាដៃឆក់បាទអញ្ចឹងពេលតែគាត់ប្រើប្រាស់អីតោះតែគាត់មែនតើទៅកន្លែងហ្នឹងខ្លុំហ៎បាទខ្យល់ហ្នឹងឬក៏កុំឲ្យដាក់ទៅលើមានកតិចដៃតិចទូចអញ្ចឹងវាឆក់ចូលបាទអញ្ចឹងពេលតែគាត់ប្រើប្រាស់ទៅវាថាបាទវាឲ្យមានបញ្ហាទៅលើអា starter នេះបាទនេះអត់ងាយខូចទេអូខេបាទបាទមូលហេតុដែលខូចភាគច្រើនអានេះដោយសារនេះទាញវានេះទៅកតិចដៃវាប៉ះយូរឡើងដំណើរបាទចូលទៅបាទចូលបាទតើខ្លះវាកាត់មួយអីវាកាត់មួយតួដកហ្នឹងចេញមកហ្មងកុំឲ្យប៉ះទេឃើញតបណែហ្មងចានេះអត់មានអីឆក់ចូលទេមែនទេអានេះឆក់ដូចគ្នាចុះកុំឲ្យទៅនេះមិនដូចដែរគេធ្វើមិនវិញហ្មងអានេះគេផ្លុំផ្លុំផ្លុំឲ្យតម្លាញយើង3ខែចឹងមែនបាទផ្លុំហ្នឹងយើងមកយើងផ្លុំហ៎បងប្អូនអឺហើយហើយបានថាយើងកុំឲ្យមានការឆក់សំប៉ាអូចឹងមកយើងដាក់ទៅលើនេះមានតែដៃចូលហើយបាទចឹងមកយើងអត់ដាក់មួយមើលអាហ្នឹងហើយចាំផ្លុំវិញទៅអរិយអត់ចេញយ៉ាងគេចេញទៅយ៉ាងហើយចឹងផ្លុំមិនចេញចឹងមិនថាយើងការភៀកុំឲ្យដាក់មានអូអ្នកមើលដុំផ្លុំគេប៉ប៉ាក់នៃដៃខ្លាំងណាស់កុំមើងញ៉ែទូចនឹងបានណានេះដំឡើងម៉ូទ័រអត់ប្រើខ្ជុំបាទ111អញ្ចឹងទៅលើគុណភាពរបស់វាវាមានម៉ូតដែលបាននិយាយមិញហ្នឹងគឺកន្លែងចំណុចយើងវិជាបាទអញ្ចឹងអានេះ control ទៅលើ board មានតែយើងចុចត្រង់ណាអាហ្នឹងវាកាត់ឲ្យមកនេះចាំ board ទៅណាណាបងនេះ board ទៅនេះអានេះ starter អានេះ board ចានេះអាគេជឿនេះអានេះអានេះកន្លែងគេហៅជើងចាប់ទៅលើសញ្ញាលម្អៀងមកវិញជើងបត់នៅនេះហើយកង់តាក់អានេះបត់បត់នៅនេះវិញបាទនេះកន្លែងយើងចុចចូលមុខងារវាមិញចាបាទអញ្ចឹងអានេះយើងអាចផ្លាស់ដូរទៅលើបើសិនជាខូចបត់យើងអាចដូរតែបត់ហើយនេះយើងនៅសល់បាទសឹមសឹមសឹមតិចមានថាបើនេះយើងដូរតាមសំណុំបាទបាទបាទតែអាគ្រឿងរបស់ខ្សែនេះយើងក៏ដូរអានេះជាសំណុំបំបែកបោះវាទៅនេះកន្លែងជើងបាទបាទបាទអញ្ចឹងវាមានកន្លែងអាហ្នឹងតាម model ទៀត model ខ្លះទាំងអស់ណែខ្លះយកអញបាយបាទណែវាឆក់អ่ะបាទចាំវាប្រើដៃឆក់ដើម្បីហុញទាញគ្នាទៅអត់អញ្ចឹងបានម៉ូទ័រនេះវាអត់ប្រើភ្ជុំគឺវាមានដៃឆក់ហើយចុះអីគេដែរអាសាខូចនៅក្នុងតួខ្លួនរបស់គាត់ដែលអត់ប្រើភ្ជុំហ្នឹងបងអឺបញ្ហាដែលវាខូចមានតែបៃតាបៃតាបៃតាហ្នឹងជាសញ្ញាមួយដែលប៉ះពាល់ទៅដល់ទៅលើ starter ហើយនិង board នេះបដាបាទបាទហ្នឹងបាទអញ្ចឹងពេលដែលគាត់មួយទៀតបើសិនជាគាត់អត់មានជំនាញក្នុងការ maintenance ទេនេះកត្តាដែលបញ្ហាជាងគេគាត់ដាក់ទៅខំដាក់ខំបាទអត់ស្និទ្ធជាមួយនឹងជើងបដាអញ្ចឹងវាអលងពេលម៉ូទ័រហ្នឹងវាបាទវាដំណើរការជាដងវាអត់ទាន់អីហើយចាប់ដើមយូរយូរវាសឹកសឹកអាហ្នឹងវាបោកជាមួយនឹងទៅលើ starter របស់វាបោកឆែហ្នឹងបាទបាទហើយពេលបោកហើយមានថាវាអាចមានបញ្ហាអានេះអត់ឆេះទេវាឡើងកម្ដៅវាបញ្ហាដល់បោកឆែបតវិញបាទឆែបតវិញអានេះអត់មានអត់មានអីទេអត់ថាឆែបាទអានេះគាត់ក្តៅទេចុះវាមានដុំនេះខ្សែភ្លើងខ្សែនេះបាទខ្សែហ្នឹងមានថាវាមានទៅលើគេហៅអ៊ីសឡង់របស់វាឬក៏ជាប់ទុកការពារអូខេអូបាទវាអត់មានអីបាទអញ្ចឹងបើសិនជាវាបោកយូរវាអាចសឹកនេះវាសឹកដល់ហ្នឹងវាមានបញ្ហាបាទវាឆេះជើងមួយឬក៏ឆេះរបងណាមួយតែឆេះហើយគឺអត់ឡើងប្រើប្រាស់បានត្រឹមដល់ថ្មីហ្នឹងបាទអញ្ចឹងយើងបើថាវាខុសឯនេះយើងដកអាហ្នឹងមួយបាទ
តែពីច្រើនបញ្ហាពួក111នេះអត់ដែរមានបាទសរសៃការប្រើប្រាស់គាត់អានេះអាចថាយើងណែនាំត្រូវចំណុចការងាររបស់គាត់បាញ់ទៅវិញឬក៏ស្វាអីតិចតួចបាទបាទអានេះពីណាមសុបាយណាបាទពីណាមបាទយើងអត់ប្រើទៅអត់ខ្សែទេយើងទៅនិយាយខ្សែខ្លាចពេលឆែសិនលើតែមកដែរជាក់ទេអត់ទៅបានហើយចាប់ពួកហ្នឹងការថែទាំវាខែតពី plom មានអីទៀតអត់បងថែទាំខែវិថែទាំគឺការប្រើប្រាស់ឲ្យត្រូវមុខនេះអាហ្នឹងក៏ជាកត្តានៃការមែនតើណាបាទប្រភេទពួកនេះយើងអាចប្រើជាមួយនឹងអាដាប់ទ័រអាបែបផ្លុំបានឥឡូវយើងគុំវាបានត្រាំប្លង់ឥឡូវយើងគុំវិញបាក់ខ្សែអស់ហើយដងជាងបាត់ហើយអាផ្លែនេះបាក់ខ្សែអស់ហើយចាប់ឈឹងបាត់ហើយអញ្ចឹងមានន័យថាការមែនតនិនផ្លុំអត់មានដាក់ប្រេងអីទេអានេះអត់ទេអត់ទេលូត្រាដែលយើងចុះឡៃនេះអស់មានប្រេងអស់នេះអានឹងមានថាត្រូវដាក់ការងារបើសិនជានេះយើងបើសិនវាស្ងួតយើងដាក់ប៉ុន្តែប៉ុណ្ណេះគឺយើងអាចប្រើបានតែថាមិនដឹងថាស្ងួតអ្នកប្រើទូទៅមិនបានបើបញ្ហាពេលដែលយើងប្រើប្រាស់អត់ហើយថាការងារមនុស្សអ្នកភៀវរបស់យើងគេប្រើប្រាស់ទៅលើមុខងារខុសគ្នាគួយបងកតាការងារខុសគ្នាយើងអាចនិយាយថាចេះបើសិនជាគាត់ប្រើប្រចាំថ្ងៃរហូតគេអាចថា3ខែទៅ6ខែគឺយើងអាចថាយកឲ្យខាងក្រុមហ៊ុនមែនតើ3ទៅ6បាទអានេះបើសិនជាទៅតាមគាត់បើសិនគាត់អត់ទៅប្រើទេវាអាច6លើទៅតែបើសិនជាគាត់បានមួយថ្ងៃវងថ្ងៃវងអីចឹង3ខែហ្នឹងហើយតែបើមួយឆ្នាំលើប្រើ2ដងបាច់ទៅទេបាញ់មកឡំរបួលបាញ់មកទេក្នុងតបាយអាចតែមើលផលិតផលថ្មីបានយើងមានណាប្រែថ្មីបានបាញ់មកទេអ្នកប្រើតាមផ្ទះអីមួយឆ្នាំលើក2ដង3ដងអីប្រើឆ្លងជាតិទៅហើយហ្នឹងហើយឆ្លងជាតិតកូនតចាញ់មានភ្នៀវគាត់ប្រើអាគឺជា111នេះបបទេគាត់ប្រើតាំង2ឆ្នាំហ្មងហ្នឹងមកដល់ហើយចូលតាំងឆ្នាំណាមកគាត់តជាតិតជាតិគាត់ថាអត់ទៅប្រើកាត់ម្ដងទៀតមកតាមរកធូលលោកខ្លួនណាធូលអញណាមកចាប់ជាតិជកូនវិញហ្នឹងហើយចាំចំណាំឆែប្រហែលតែគេច្រឡំវិញសេតអស់បោះចាឡើងតែខ្លាំងអីឡើងវិញតែខ្លាំងបោះឡើងតែខ្លាំងបោះអត់ហ្នឹងបោះកងតែហ្នឹងបោះនេះចាក់កាយបោះអាចថា model ខាងក្រុមហ៊ុនផ្សេងគាត់គូពីដុំភ្លើងណោយប៉ះនេះចាស់ទៅបានតែចំពោះការបອດមួយគឺហ្នឹងបោះគេគូពីអញ្ចឹងប្របានគូពីឥឡូវតែយកម៉ូទ័របោះប៊ុកយកមកដាក់ហើយឃើញបອດរបស់វាអត់មាននៅដែរមកគំនិតនេះមើលចេះណូតបອດតមិនដឹងមានអត់ហ៎អានេះមានម៉ូតច្រើនដែរម៉ូតវាសម្រាប់ដូចម៉ាសាអូចង់និយាយដល់ប្រឡងមែនមានតិចតូចមកមានតាមានចាក់សេតបោះតัวម៉ូទ័រយើងនិយាយថាគេសេតបោះមកព្រោះនេះចំណាយពុះដែរអញ្ចឹងអានេះយើងគេប្រាប់មកថាវាចុះត្រជាក់ខ្លួនឯងទៀតណាចុះត្រជាក់ហ្នឹងមានទុកចោលទេអត់ទេពេលប្រហែលនោះវាចុះត្រជាក់តែខ្ញុំដាក់គិនទូតកត្រជាក់វិញແມ່ນແມ່ນគេថាគេតិចខ្លួនឯងអូគូដោនខ្លួនឯងចង់ថាថ្មមកអ៊ីតាយយើងពេលដែលនៅក្ដៅយើងយកទៅសាចូលហើយឬនៅផ្លុំហ្នឹងអូហ្នឹងហើយនេះផ្លុំហ្នឹងទីដាក់ផ្លាសេដល់ពេលអានេះចូលហ្មងអានេះមានថាពេលយើងប្រើកំប៉ុងប្រើនេះក៏វាមានមុខងារមួយជួយឲ្យតិចដែរអញ្ចឹងនេះស្អំដែរស្អំដល់ដែរ
đó về về dân thạc mất thôi mà เปรียบเทียบชุมวยนังอ่ะ 1,000 1,200 2 2 3บังเด้มีกั๊กบ่ได้แห่ไปเด้อันนี้อ่ะนี่อ่ะนี่มีดักซันควบคุมตรงคอนโทรลแต่ละการกั๊กนังไอ้เว้ยเวลาเค้าจะกั๊กบ่ได้เค้าเบาๆนังไอ้ให้เด้อสิแม่นให้ไปสักกั๊กกอเชิงยิงวิ่งนังเด้อให้กั๊กกอเชิงเด้อจ๋าเอ้ยให้บ่เปรียบเทียบโหมดบ่เว้ยคือคือโดยนังอ่ะบ่ยอมบ่ได้คือจ้าสายของบ่เว้ยนังเว้ยพิเศษอย่างไปเด้ออันนี้ชื่อระบบเหมยថ្មីกําลังบ่เว้ยก็ខ្លាំងវាបាទទៅលើប្រភេទកាងងារមុនធុនមុនធុនហ្នឹងមិនមែនថាកាងងារលីសែងទេគឺប្រភេទកាងងារថាបោះប្រឡងឬប្រឡងសំធំប្រភេទស្វាមុខគឺប្រភេទថាបោះសំធំហើយណានយូតនបងឲ្យច្បាស់ថាទៀតអានេះ1800យូតន1800យូតនបាទធំផុតហើយណាធំក្បាលវា2ល3 2ល3 3ល4ច្រឡំ3ល4 3ល4ហើយប្រភេទពួកនេះគឺថ្មម៉ូទ័រជាមួយឆាំងសាក់វាមានឈីបបសាយតាតើគ្នា3ហ្នឹងពេល18វ៉ុលយើងមានអាថ្មហើយនឹងម៉ូទ័រហើយយើងតែកទៅខាងសាក់ក៏មានដែរមែនអា40វ៉ុលអត់តែអា18វ៉ុលខាងសាក់មានដែរមែនអឺវាពេលដែលឆ្លងឲ្យវាលោតលោតវាលោតហ្នឹងហើយហើយយើងចាក់ស្ដាយវាមានវាមានអាឡាមឬដែរបើថាវាវាមានបញ្ហាពេលណាគឺវាលោតភ្លើងឡើងហ្នឹងហើយហ្នឹងបាទដល់ខ្ញុំឃើញវាមាននេះដែរស្មានតែវាមានទិនអត់ដំណងគ្នាអា18វ៉ុលអឺអត់ដល់ម៉ូទ័រប៉ុន្តែយើងវាបាច់អា18វ៉ុលវាដោយម៉ូដែលចេញចាស់ចេញថ្មីដែរព្រោះ Makita យើងវាមានច្រើនម៉ូដែលតែឥឡូវហ្នឹងអា BL 40V 10ដងអាធំយើងហ្នឹងចំណុចពិសេសរបស់គាត់ទី1មានតាការពីបោកហ្នឹងហើយការពីបោកហើយកម្លាំងវាខ្លាំងជាងមុនកម្លាំងខ្លាំងជាងមុនអា1001ហ្នឹងវាតា1000ន្យូតនជាងអានេះដល់1800ន្យូតនកម្លាំងធំជាងមុនការពីបោក 40V បាទហើយមានឈីបតាក់តងគ្នាប្រភេទ 40V ថ្មរបស់ 40V យើងជិះតាក់តើគ្នាអូខេ3ហ្នឹងបងអានេះ 40V នេះ high end របស់ Makita វាមានការពារសកតិចដីចូលអាមិនមែនធូលីតែពីកតិចដីថ្មហ្នឹងហើយចូលក្នុងហ្នឹងធូលីហ្នឹងពីធូលីចូលទៅខាងក្នុងហ្នឹងតែវាចូលលើថ្មឬក៏ម៉ូទ័រចូលខាងក្នុងអាកន្លែងតាមរយៈខាងយើងទៅទៅអើធំធូលីដីទៅជាអត់មានបញ្ហាជាមួយវាតែកតិចត្រួតតែគួរអានឹងអាចមានបញ្ហាវាចឹងថាបើអានេះបោះចោលឬភ្ញៀវក្រាស់គាត់ប្រទៅខាងណាដៃគាត់ខាងព្រេងហើយគាត់ប្រកាន់បាញ់កាន់អីចេះគឺធម្មតាពេលដែលដៃគាត់សើមវាសើមហើយដៃគាត់មានដីអីចឹងវាអាចចូលដល់ក្នុងដែរចូលតិចវាតែតែមានចូលហើយបើមិនជានៅក្នុងវាសើម
តាមព្រេងខាងទៅតែពេលគាត់បាញ់គាត់អត់អត់ជុំដៃជាមួយព្រេងចឹងគាត់ឈ្មោះអីគឺវាចូលហ្នឹងហើយមួយទៀតកាន់ឲ្យថាបើសិនជាយើងយកទៅមែនតើគេថាខុសស្ងណាគាត់ដាក់ខ្លាញ់ច្រើនអីក៏វាហៀបពីអាខ្លាញ់គូចេញមកមកឡាយសាទ័រដែរមានបញ្ហាអត់ចេះបើហៀបមកអញ្ចឹងអឺអាហ្នឹងបើសិនជាវាខ្លាំងអីវាអាចមានបញ្ហាឆ្លងបានឆ្លងហើយឡើងដៅមែនណាគាត់មិនតើនឹងខ្លួនឯងដាក់ព្រេងអីលើកម្រិតអីតែវាមានពួកវាទៅជិះតាមក្រុមខ្ញុំចាញ់ចាញ់ទៅវាអាចនឹងចូលទៅដាក់អឺថាអីអានេះតកតងលើកម្រិតនៃការចូលក៏វាអត់មានធំទេព្រោះឲ្យធំក៏បានអញ្ចឹងវាអត់មានបញ្ហាអីប៉ះពាល់ក៏ដល់លើស្វាប្រតែលទៀតពួកភៀវអាភិជនបាទជួបគឺមានអ្នកកតិកលីអីហ្នឹងវាទៅដល់ប្រដាងអីដល់ប្រដាងហើយខ្ញុំឡំចេញទៅបាទប្រដាងមកបញ្ហាចូលក្នុងពីដាងមកវាអាចទៅលើស្ងួតព្រេងបាទស្ងួតព្រេងស្ងួតអីវាអាចបែកប្រដាងអញ្ចឹងពេលបែកប្រដាងស្ថានភាពនៃការលន់ទន្លេវាលន់ជាងមុនហើយបើសិនជាអភិជនឬក៏ភៀវតែគាត់ប្រើប្រាស់ហ្នឹងអត់បានយកចូលដាក់ទៅលើសម្លេងពេលតែភៀវខ្លះគាត់មកជួយចូលកន្លែងខាងអំសិអំគឺគាត់តែណាចុះយ៉ាងម៉េចដែរអញ្ចឹងពេលដែលយើងជួសជុលហើយឲ្យគាត់ស្ដាប់សម្លេងតាមតងទៅលើការប្រើប្រាស់សម្លេងដែលគាត់យកមកតើវាលន់សម្លេងមិនពេលដែលមានបញ្ហាបាយប្រាងបាទវាប៉ះតួបាទអញ្ចឹងពេលប៉ះតួវាលេងលន់សម្លេងលន់ជាងហ្នឹងរ៉ាក់ជាងទៅហើយមួយទៀតទៅលើមញុងបើជាគាត់ប្រើប្រាស់លើសបន្ទប់ច្រើនដងវាអាចសឹកមញុងលឿនជាងមុនលើបន្ទប់មានន័យថាបាទលើបន្ទប់មានថាគាត់អានេះឧទាហរណ៍ថាយើងប្រើបានលេខ32តែគាត់ប្រើដល់36 38ជាញយដងបាទអញ្ចឹងវាអាចរះចុះនេះធំផុតហ្មងព្រឹងនេះគឺចាំអត់36ហើយ36 36បាទអឹម36អឹម36ចេះបើខប់សោហ្មងហ្នឹងចុះចាំអត់ចាំអត់បានអឹមយ៉ាងម៉េចយ៉ាងមានអាអឹមហ្នឹងអឹមហ្នឹងខាញ់មកតិចមើលអឹម36ដល់ណាដល់ប្រឡងលេខម៉ានវិញ36ដល់ដល់ឯដល់ឆៃទៀតខ្ញុំតាមអ៊ីនធឺណិតណាខ្ញុំតាមអ៊ីនធឺណិតឆៃទៀតឯងសាយយ៉ាងឆៃយ៉ាងម៉េចមិនញ៉ឹងយកមិនថតចែកទៀតខាងមីរូគីគេសុំដែរតែនេះព្រៀបថាអឹមអឹមនឹងដល់ណាមិនតែមានតែមានលេខវ៉ាវទៅលើបាទលេខមើលហើយបាទចេញមកអឹមអឹម36បានដល់លេខណាអានឹង maximum ហ្នឹងណាបាទ36អាចទៅ50ដល់50ម៉ៃដល់50បងបាទ50អាហ្នឹងវាមិនមែនណាប្លង់ស្តង់ដាគឺមិនមែនណាប្លង់ស្នាញ៉ឹងប្លង់ស្តង់ដាវាមាន standard ហ្នឹងធម្មតាឥឡូវនេះអីគេចឹង56ហ្នឹងវាធម្មតាបាទបើឆៃ27 27ហើយ27ចំណេញខ្លាំងហ្មងប្លង់ចំណេញខ្លាំងតែថាយើងអប់នឹងដៃជាមួយកង់ឡានមើលអូប្លង់ទៅនិយាយខ្លាំងវាទូទៅនៅស្រុកខ្មែរយើងគេអត់ទៅព្រោះតាមដានវាហោថាយើងនិយាយហោថាគ្រូតៃមួយអញ្ចឹងនៅក្នុងប្លង់មួយគេកំណត់នៅលើប្លង់ហ្នឹងប្រហែលថា350ឬក៏1000ញូតនអញ្ចឹងពេលដែលគេហាត់ទៅគឺគេមានសោសោវ៉ាក់គីឡូទេគ្រប់ញូតនអាហ្នឹងវាអូខេអានេះបើសិន1800គឺបោះយើង1800ចំណុចបាទតែថាតែពួកគាត់ប្រអាបាញ់ចោលបាញ់អីទៅវាលើបាញ់ចោលមកគេទៅគិតបានជាន់ពីរអាហ្នឹងអាចកាត់អីហ្នឹងដល់ស្គាល់ថាម៉ូទ័រហ្នឹងមិនដល់មិនចេញបាទអត់ដល់អត់មែនបោកទេ1800ញូតនហើយតែដល់តែ1000ញូតនអត់ចេញហ្នឹងវាមានកាក់អីហ្នឹងដែរមានចឹងដែរណាណែហ្នឹងហើយ